សូមអរគុណចា៎ហើយសូមបងប្អូននៅឈួរខាងទ្វារនេះដាក់ទ្វារផងតែលឺសូរអនុទឹកទឹកទឹកចូលមកក្រៃបៃអារម្មណ៍យេតាទេនឹងឲ្យទ្វារខាងជើងនេះបាច់មកបាទសូមអរគុណទៅហើយចូលកាន់បរិទ្ធពីនដល់ក្រោមតាមសាលព្រឹកទាំងគូក្នុងក្រុងតុសេនីហើយអង្គាជាមង្គាគឺពេញបរមីខាងស្នើព្រះពិតាឆ្នាំម្សាញ់ប្រកបជនដែលមានយុគចំខារបស់ព្រះអង្គទៅកាលព្រះអង្គនៅទីវាវាបានប្រជុំ29ឆ្នាំបានត្រាស់កាន់45ឆ្នាំធ្វើទុក្ករកិរិយា6ឆ្នាំត្រូវជាប្រជុំ80គត់ព្រះអង្គទំនុកខណ្ឌហើយចូលកាន់ប្រិនិព្វានពពោះមកលស័តទាំងឡាយនៅក្នុងក្រុងកោសេនរាដំណាក់វាដូចជាបង្ហាក់ទៅបូជាសពរបស់ព្រះអង្គរួចស្រេចហើយបច្ច័យពុទ្ធាទឹកស័ក្តិទាំង8នគរកោសានចិត្តដៃបញ្ចុះទុកមានសុបាតជាតកោរីតសាននគររាជកហៈជាដើមរៀងទៅប្រកបសាសនាតាំងពីព្រះអង្គព្រមចូលបរិនិព្វានទៅមកទល់សម័យបច្ចុប្បន្នកាលនេះឃើញថាពុទ្ធសាសនាកាលកន្លងទៅហើយបាន2560ព្រះវស្សាខែកន្លងទៅហើយបាន3ខែថ្ងៃកន្លងទៅហើយបាន4ថ្ងៃបច្ចុប្បន្នឥឡូវនេះនៅក្នុងឆ្នាំរកាណបបស័កវស្សាដដូវ500ខែស្រាប់ត្រូវនឹងថ្ងៃសៅរ៍ថ្ងៃខែឆ្នាំនេះលោកកំណត់ទុកជាបច្ចុប្បន្នកាលអនាគតេកាលេរីអែពុទ្ធសាសនាដែលសេសសល់នៅខាងមុខទៀតនៅសល់2439ព្រះវស្សាខែនៅសល់8ខែថ្ងៃនៅសល់24ថ្ងៃបូករួមសរីទាំងអស់ទាំងអតីតបច្ចុប្បន្នអនាគតឃើញថាពុទ្ធសាសនាគ្រប់5000ព្រះវស្សាដោយបរិបូរណ៍សាធុដាក់មោតសុភៈទុវៈតោរហតោសម្មាសម្ពុទ្ធសាដាក់មោតសុភៈទុវៈតោរហតោសម្មាសម្ពុទ្ធសាដាក់មោតសុភៈទុវៈតោរហតោសម្មាសម្ពុទ្ធសាលំអធោរតនត្តយស្សមុននឹងសំដែងនៅពធរទេសនានៅក្នុងឱកាសថ្ងៃនេះខ្ញុំបកករណាសូមធ្វើអតិវណ្ណបន្តនកាយក្រាបថ្វាយបង្គំចំពោះអង្គព្រះភក្ត្រវត្តមលីអរហន្តសម្មាសម្ពុទ្ធជាបរមគ្រូជាអម្ចាស់មួយដែលលើមដោយពធតៃជាតិនៃយានិកធតៃជាតិធតសម្រាប់ដឹកនាំទៅជូននៃពពួកសត្វដើម្បីនឹងចេញចាក់ទុកទាំងពួងនិងសូមគោរពនមស្ការចំពោះព្រះសង្ឃទាំងពីរពួកមានសមត្ថសំងនិងព្រះអរិយសង្ឃដោយសេចក្តីគោរពសង្ខេបបែបយ៉ាងផ្លៃតែប៉ុណ្ណេះឯងរោគាជេវន្តរាយចាចឧបន្នាយចឧបត្តវិពុទ្ធាទីអានុភាវិណៈវិណាសន្តោ